Hey, what are you doing? So good about 2 feet, they be big on 12 times a car. Now, he's going up and moving, follow me. Yep. Now, he's going up and moving. Can I play? Can I suck on? He's going up and he's going up.
ាពលរដ្ឋកម្ពុជាដែលមកជួបអង្គស្រីដែលមានវត្តមាននៅទីនេះចា៎ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងដែលសូមមានសុខភាពល្អព្រមទាំងមកទទួលទីមានបានគ្រប់គ្រងខ្លួនសារផងដែរចា៎ជាពិសេសពីនេះគឺសំខាន់ណាស់ដែលពុកម៉ែបងប្អូនបងប្អូនទីនេះណាគេលើកធ្វើដំណើរប្រចាំថ្ងៃនេះណាសូមជួបតែសមាជិកទាំងអស់គ្នាអញ្ចឹងក៏សូមរីករាយរួមកំសាន្តជាមួយនឹងក្រុមមិត្តភ័ក្តិចា៎ជាបន្តទៀតចា៎វិធីឆ្លងថ្ងៃអញ្ចឹងណាចា៎ល្មមចង់ទៅតាមថ្ងៃចង់ទៅតាមទីអញ្ចឹងសូមរីករាយរួមកំសាន្ត